ញោមព្រះករុណាសូមជម្រាបប្រគេននៅប្រវត្តិការចែកព្រះបរមសារីរិកធាតុក្រោយព្រះសម្មាសម្ពុទ្ធបរិនិព្វានក្នុងកាលនោះព្រះរាជាក្នុងដែនផ្សេងមានព្រះបាទមេកធៈអជាសតុជាដើមទ្រង់បានឮដំណឹងថាព្រះដ៏មានព្រះភ័ក្ត្រទ្រង់បរិនិព្វានហើយក្នុងក្រុងកុសិនារាក៏បានបញ្ជូនរាជទូតទៅកាន់សំណាក់នៃពួកមលកសត្វអ្នកក្រុងកុសិនារាថាព្រះមានព្រះភ័ក្ត្រជាក្សត្រយើងក៏ជាក្សត្រយើងគួរបានចំណែកនៃព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធដែរយើងនឹងធ្វើព្រះស្ដូបផងនឹងធ្វើការបូជាផងចំពោះព្រះសារីរិកធាតុនៃព្រះដ៏មានព្រះភ័ក្ត្រតែពួកមលកសត្វនេះគិតថាធម្មតាពុទ្ធរតនៈជាវត្ថុដ៏ប្រសើរបំផុតលើលោកព្រមទាំងទេវលោកក៏រតនៈនេះកើតក្នុងគាមខេត្តរបស់យើងមិនព្រមឲ្យអ្នកណាទេកាលបើពួកមលកសត្វមិនព្រមចែកព្រះសារីរិកធាតុយ៉ាងនេះព្រះរាជានិងព្រាហ្មណ៍ទាំងអស់នោះចាប់ផ្ដើមនាំគ្នាធ្វើច្បាំងដើម្បីដណ្ដើមយកព្រះសារីរិកធាតុហើយក៏បានរៀបចំទ័ពរៀងខ្លួនដើម្បីឡោមព័ទ្ធក្រុងកុសិនារាឯពួកមលកសត្វក្រុងកុសិនារាវិញក៏រៀបចំកងទ័ពតតាំងច្បាំងវិញដែរក្នុងកាលនោះទនព្រាហ្មណ៍គាត់ជាអាចារ្យរបស់ក្សត្រនិងព្រាហ្មណ៍ទាំងនោះឃើញការវិវាទទាស់ទែងគ្នាដោយសារតែព្រះសារីរិកធាតុគាត់គិតថានេះជារឿងមិនសមទាល់តែសោះទើបឡើងទៅឈរលើកំពែងទីខ្ពស់ស្រែកឡើងថាលោកទាំងឡាយដ៏ចម្រើនសូមស្ដាប់ពាក្យខ្ញុំមួយម៉ាត់សិនព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គជាខន្តិវាទអ្នកពោលសរសើរនៅគុណនៃខន្តីធម៌មែនពិតការប្រហារគ្នាច្បាំងគ្នាព្រោះតែចំណែកនៃព្រះសារីរិកធាតុរបស់ឧត្តមបុរសនេះមិនប្រពៃឡើយបើពិតលោកទាំងឡាយដ៏ចម្រើនយើងទាំងអស់គ្នាគួរតែស្រស់ស្រួលគ្នាព្រមព្រៀងគ្នារីករាយរកគ្នាចែកនៅព្រះសារីរិកធាតុឲ្យជា8ចំណែកព្រះស្ដូបទាំងឡាយសូមសាយទៅក្នុងទិសទាំងឡាយចុះពួកជនច្រើនគង់ជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធមានចក្ខុមិនលែងកាលទនព្រាហ្មណ៍ពោលពាក្យនេះលើកទី1គ្មានអ្នកណាយកចិត្តទុកដាក់ស្ដាប់ឡើយព្រោះម្នាក់គិតតែថាត្រូវច្បាំងតែអាស្រ័យទនព្រាហ្មណ៍គាត់ជាអាចារ្យរបស់ក្សត្រនិងព្រាហ្មណ៍ទូទាំងចម្ពោះទ្វីបមិនមានក្សត្រនិងព្រាហ្មណ៍ណាមួយថាមិនស្គាល់ឡើយទើបទនព្រាហ្មណ៍ស្រែកប្រកាសយ៉ាងខ្លាំងជា2ដងថាពួកលោកចាំសំឡេងអាចារ្យរបស់ខ្លួនមិនបានទេឬប្រសិនបើចាំបានសូមស្ងាត់ស្ងៀមគ្រប់គ្នាហើយស្ដាប់វាចាដែលខ្ញុំពោលពួកក្សត្រទាំងនោះបានឮសំឡេងស្រែកឡើងនោះក៏ចាំបានថានេះជាសំឡេងរបស់ទនព្រាហ្មណ៍ជាអាចារ្យរបស់យើងហើយក៏នាំគ្នាស្ងៀមស្ងាត់ទៅទនព្រាហ្មណ៍គាត់ក៏ប្រកាសឡើងដោយពាក្យមុននោះឯងដើម្បីបបួលគ្នាចែកនៅព្រះសារីរិកធាតុឲ្យជា8ចំណែកសម្រាប់ក្សត្រនិងព្រាហ្មណ៍8នគរដែលមកជួបជុំគ្នានៅទីនោះក្សត្រនិងព្រាហ្មណ៍ក៏ព្រមតាមទនព្រាហ្មណ៍ហើយមានឆន្ទៈតែមួយថានឹងចែកឲ្យបានស្មើគ្នាទនព្រាហ្មណ៍បានដឹងពីការព្រមព្រៀងគ្នារបស់ក្សត្រនិងព្រាហ្មណ៍ទាំងនោះហើយក៏បានបញ្ជាឲ្យបើកតុំមាសឡើងដើម្បីចែកព្រះសារីរិកធាតុដែលនោះព្រះរាជាទាំងឡាយបានឈរនៅជិតតុំមាសនោះឃើញនៅព្រះសារីរិកធាតុមានពួរដូចមាសក៏ខ្សឹកខ្សួលកន្ទុកកន្តែងថាព្រះដ៏មានព្រះភ័ក្ត្រជាសព្វញ្ញូក្នុងកាលមុនយើងបានឃើញសារីរៈព្រះអង្គមានពួរដូចមាសដែលប្រដាប់តាក់តែងហើយដោយមហាបរិសាលក្ខណៈ32ប្រការដែលមានឆប់ប៉ុនរាំងសីទាំង6ប្រការនិងលម្អរុងរឿងទៅដោយអនុព្យញ្ជនៈ80ឥឡូវនេះនៅសល់តែព្រះធាតុមានពួរដូចមាសប៉ុណ្ណោះឯទនព្រាហ្មណ៍ដឹងនៅសេចក្តីប្រមាទរបស់ក្សត្រនិងព្រាហ្មណ៍ទាំងនោះហើយក៏ចាប់យកតេខេណៈទាថៈគឺព្រះចង្គមកែវខាងស្ដាំដាក់ក្នុងចន្លោះឈ្នួតក្បាលកាលបើក្សត្រនិងព្រាហ្មណ៍ទាំងនោះបន្ទោបង់សេចក្តីសោកខ្សឹកខ្សួលហើយក៏បាននាំគ្នាចែកនៅព្រះធាតុទាំងនោះជា8ចំណែកគឺ1ព្រះបាទមេកធៈអជាសតុវេទេហិបុត្របានទទួលព្រះធាតុមួយចំណែកគឺ2នាលយកទៅបញ្ចុះក្នុងព្រះស្ដូបព្រះចេតិយក្នុងក្រុងរាជក្រឹស2ពួកក្សត្រលេចវីបានទទួលព្រះធាតុមួយចំណែក2នាលយកទៅបញ្ចុះក្នុងព្រះស្ដូបព្រះចេតិយក្នុងក្រុងវេសាលី3ពួកក្សត្រអ្នកក្រុងកបិលវត្ថុបានទទួលព្រះធាតុមួយចំណែកគឺ2នាលយកទៅបញ្ចុះក្នុងព្រះស្ដូបព្រះចេតិយនៅក្នុងក្រុងកបិលភ័ស្ត្រ4ពួកក្សត្រធូលិអ្នកក្រុងអលកបៈ
បានទទួលព្រះធាតុមួយចំណែកពីនីលយកទៅបញ្ចុះក្នុងព្រះស្ដូបព្រះចេតិយក្នុងក្រុងអលកបៈ5ពួកក្សត្រកោលយៈអ្នករាមគ្រាមបានទទួលព្រះធាតុមួយចំណែកពីនីលយកទៅបញ្ចុះក្នុងព្រះស្ដូបព្រះចេតិយក្នុងរាមគ្រាម6ព្រាហ្មណ៍អ្នកវេថតិបកៈបានទទួលព្រះធាតុមួយចំណែកគឺពីនីលយកទៅបញ្ចុះក្នុងព្រះស្ដូបព្រះចេតិយក្នុងដែនវេថតិបកៈ7ពួកមលក្សត្រអ្នកក្រុងបាវាបានទទួលព្រះធាតុមួយចំណែកគឺពីនីលយកទៅបញ្ចុះក្នុងព្រះស្ដូបព្រះចេតិយក្នុងក្រុងបាវា8ពួកមលក្សត្រអ្នកក្រុងកុសិនារាបានទទួលព្រះធាតុមួយចំណែកគឺពីនីលយកទៅបញ្ចុះក្នុងព្រះស្ដូបព្រះចេតិយក្នុងក្រុងកុសិនារាក្នុងពេលនោះសក្កទេវរាជទ្រង់រមិលមើលថាអ្នកណាយកព្រះចង្កូមកៅខាងស្ដាំទៅណក៏បានដឹងច្បាស់ថាតូនព្រាហ្មណ៍ជាអ្នកយកទុកក្នុងចន្លោះឈ្នួតក្បាលក៏បានគិតថាតូនព្រាហ្មណ៍នេះមិនអាចធ្វើសក្ការៈបូជាចំពោះព្រះចង្កូមកៅនេះបានទេហើយក៏យកព្រះចង្កូមកៅពីតូនព្រាហ្មណ៍នោះទៅឯតូនព្រាហ្មណ៍កាលចែកប្រធានអស់ហើយក៏យកដៃចាប់មើលព្រះចង្កូមកៅត្រង់ឈ្នួតក្បាលមិនឃើញតែមិនអាចសួរថាអ្នកណាយកព្រះចង្កូមកៅទៅព្រោះខ្លួនជាម្ចាស់ចំណែកហើយតូនព្រាហ្មណ៍គិតថាបើដូច្នោះអាត្មាអញនឹងសូមតុំនេះជំនួសព្រះចង្កូមកៅវិញទើបពោលឡើងវិញថាបបិទ្ធលោកដ៏ចម្រើនខ្ញុំសូមតុំនេះទៅបញ្ចុះក្នុងព្រះស្ដូបគ្រាន់បានធ្វើសក្ការៈបូជាព្រះរាជាទាំងឡាយក៏ព្រមអនុញ្ញាតឲ្យតូនព្រាហ្មណ៍នោះចំណែកពួកក្សត្រមោរយៈអ្នកក្រុងបេផលិវ័នមកសូមព្រះធាតុក្រោយគេមិនបានក៏សូមយកព្រះអង្គរៈគឺខ្ជូងយកទៅធ្វើព្រះស្ដូបព្រះចេតិយដើម្បីធ្វើសក្ការៈបូជាក្នុងក្រុងរបស់ខ្លួនព្រះស្ដូបព្រះចេតិយដែលបញ្ចុះនៅព្រះសារីរិកធាតុមាន8បើរាប់តុំចេតិយមួយផងជា9បើគិតទាំងព្រះស្ដូបដែលបញ្ចុះព្រះអង្គរៈខ្ជូងមួយទៀតត្រូវជា10ដែលមហាជនបានកសាងទុកឲ្យក្នុងកាលនោះក្នុងបៃដកលេខ77ទំព័រ237ទៅ238សម្ដែងថាព្រះចង្កូមកៅមួយគឺព្រះចង្កូមកៅស្ដាំខាងលើស្ថិតនៅក្នុងឋានតាវតឹងព្រះចង្កូមកៅមួយគឺព្រះចង្កូមកៅខាងក្រោមស្ដាំស្ថិតក្នុងកាលង្គរាជសពថ្ងៃប្រទេសស្រីលង្កាព្រះចង្កូមកៅមួយគឺព្រះចង្កូមកៅឆ្វេងខាងលើស្ថិតក្នុងដែនកន្ធរៈសពថ្ងៃនៅប្រទេសចិនព្រះចង្កូមកៅមួយព្រះចង្កូមកៅឆ្វេងខាងក្រោមតម្កល់ក្នុងនេកបុរីគឺពិភពនេកព្រះតន្តៈថ្មិញទាំង40គាត់ព្រះកេសាសក់ទាំងឡាយនិងព្រះលោមីរោមទាំងឡាយទាំងអស់ពួកទេវតារៀងខ្លួនបាននាំយកទៅមួយកាន់ចក្រវាលទីតីពីគ្នាបាតឈើច្រត់និងចីវររបស់ព្រះមានពភាតម្កល់ទុកក្នុងដែនវជីស្បង់តម្កល់ទុកក្នុងព្រះក្នុងផ្ទះនៃត្រកូលគ្រឿងកំរាលតម្កល់ទុកក្នុងក្រុងឈ្មោះសីលៈធម្មក្រកនិងកាយពន្ធវត្តពន្ធចង្កេះតម្កល់ទុកនៅក្នុងក្រុងបត្តលិបុត្រឧតកៈសាដកតម្កល់ទុកក្នុងក្រុងចម្ប៉ាព្រះអូណាឡោមរោមចិញ្ចើមតម្កល់ទុកក្នុងដែនកោសលសម្ពុតកាសាវៈតម្កល់ទុកក្នុងព្រហ្មលោកឈ្នួតតម្កល់ទុកក្នុងឋានតាវតឹងស្នាមព្រះបាទដ៏ប្រសើរដែលមិនបាត់ទៅតម្កល់ទុកលើថ្មសម្ពុតនិស័យតនៈតម្កល់ទុកក្នុងអវន្តិជនបទគ្រឿងកំរាលតម្កល់ទុកក្នុងដែនឈ្មោះទេវៈក្នុងកាលនោះដែនភ្លើងតម្កល់ទុកក្នុងក្រុងមិថិលាតម្រងទឹកតម្កល់ទុកក្នុងដែនវិទេហៈកំបិតកោនិងបំពង់មជុលតម្កល់ទុកនៅក្នុងអន្តបត្តបុរីកាលនោះគ្រឿងបរិក្ខារដ៏សេះទាំងឡាយតម្កល់ទុកក្នុងជនបទជាទីបំផុតពួកមនុស្សតែងបូជាចំពោះគ្រឿងបរិក្ខារទាំងឡាយដែលព្រះមុនីទ្រង់ប្រើប្រាស់ការផ្សាយទៅនៃប្រធានរបស់ព្រះមហេសីព្រះនាមគោតមក្នុងកាលនោះជាប្រពៃណីពីបុរាណនៃព្រះពុទ្ធទាំងឡាយសម្រាប់ទុកអនុគ្រោះស្រោចស្រង់សត្វទាំងឡាយជាខាងក្រោយសម័យកាលនៃព្រះបាទធម្មសោកក្នុងកាលជាចន្លោះខាងក្រោយមកគ្រាកាលអសោកកុមារនៅជាអ្នកកាន់សាសនាព្រាហ្មណ៍តាមរាជត្រកូលមកតែដោយអំណាចឧបនិស្ស័យនៃបុណ្យដែលបានសន្សំមកជាមួយនឹងនិក្រូធសាមណេរធ្វើឲ្យទ្រង់កើតសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានជាព្រះរាជានាមអសោកមហារាជទ្រង់បានទទួលនៅព្រះបរមសារីរិកធាតុពីទីដែលធ្វើធាតុនិធាននោះហើយបានធ្វើការផ្សព្វផ្សាយទៅកាន់ចម្ពោះទ្វីបតើព្រះអង្គផ្សព្វផ្សាយទៅ
កាន់ដូចម្ដេចព្រះបាទធម្មមាសោកើតសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាក្រោយមកព្រះអង្គមិនគិតពីការធ្វើសង្គ្រាមវាយកទឹកដីទៀតទេគឺព្រះអង្គទ្រង់ធ្វើសង្គ្រាមក្នុងផ្លូវព្រះធម៌ដោយការបដិបត្តិតាមព្រះពុទ្ធសាសនាមានថ្ងៃមួយនោះព្រះរាជាបានសាកសួរព្រះភិក្ខុថាខ្ញុំព្រះករុណាបានធ្វើបុណ្យដ៏ធំមានការថ្វាយទានជាដើមយ៉ាងនេះហើយតើខ្ញុំព្រះករុណាបានឈ្មោះថាជាទាយាទគឺជាញាតិរបស់ព្រះសាសនាដែរឬទេព្រះមោគលីបតេសថេតបថាបពិតមហារាជទ្រង់មិនតាន់ជាញាតិរបស់ព្រះពុទ្ធសាសនានៅឡើយទេលុះត្រាតែបុគ្គលណាមួយឲ្យកូនប្រុសក្តីកូនស្រីក្តីបួសក្នុងព្រះពុទ្ធសាសនាទើបឈ្មោះថាជាទាយាទគឺជាញាតិព្រះសាសនាដោយសេចក្តីជ្រះថ្លាដ៏ខ្លាំងក្លាពេកព្រះរាជាក៏ដាច់ចិត្តឲ្យព្រះរាជបុត្រមហិន្ទកុមារនិងព្រះរាជបុត្រីព្រះនាងសង្ឃមិត្តាបួសក្នុងព្រះពុទ្ធសាសនាគ្រាន់នឹងបានជាញាតិរបស់ព្រះពុទ្ធសាសនានៅក្នុងសម័យរបស់ព្រះរាជាអង្គនេះព្រះពុទ្ធសាសនារុងរឿងយ៉ាងខ្លាំងណាស់រហូតទ្រង់អាចជំរះនៅរឿងមន្ទិលក្នុងព្រះពុទ្ធសាសនាដោយពួកអន្តរថ័យមកបួសប្លំក្នុងព្រះពុទ្ធសាសនាហើយទ្រង់បានជាអគ្គពុទ្ធសាសនុបត្ថម្ភក្នុងការធ្វើតតយសង្កេយនីចំណែកព្រះបរមសារីរិកធាតុដែលបាត់ឈឹងពីក្នុងលោកនេះក៏ត្រូវបានព្រះរាជាអង្គនេះនាំយកមកផ្សព្វផ្សាយទូទៅក្នុងចម្ពោះទ្វីបឡើងវិញមានសម្ដែងនៅក្នុងគម្ពីរសមន្តបាសាទិកាអដ្ឋកថាព្រះវិន័យគម្ពីរសុមង្គលវិលាសិនីជាដើមថាព្រះបាទធម្មមាសោកឲ្យជាងកសាងមហាវិហារឈ្មោះអសោការាមហើយទ្រង់បានតាំងផាត់ដើម្បីថ្វាយព្រះភិក្ខុសង្ឃ 600,000 អង្គនិងទ្រង់បានឲ្យកសាងវិហារ 84,000 ខ្នងដែលប្រដាប់ដោយព្រះចេតិយ 84,000 ព្រះចេតិយក្នុងចម្ពោះទ្វីបទាំងអស់ដោយសេចក្តីជ្រះថ្លាក្នុងព្រះធម៌ក្រោយពីកសាងព្រះចេតិយរួចព្រះរាជាបានបញ្ជារាជបុរសឲ្យទៅរុះរើព្រះចេតិយដែលបញ្ចុះព្រះសារីរិកធាតុទាំង8កន្លែងមានក្រុងរាជក្រឹសជាដើមក៏មិនបានឃើញព្រះសារីរិកធាតុតិចតួចឡើយព្រះអង្គបានបញ្ជាឲ្យធ្វើព្រះចេតិយទាំងនោះដោយប្រកដីដើមវិញទើបព្រះរាជាចូលទៅក្រាបទូលដល់ព្រះសង្ឃថែឲ្យប្រជុំភិក្ខុសង្ឃនិងភិក្ខុនីសង្ឃដើម្បីសួរមើលក្រែងមានព្រះថេរៈអង្គណាជ្រាបរឿងប្រធាននេះ